ថ្ងៃដែលខ្ញុំបញ្ចប់ការសិក្សាថ្ងៃដែលខ្ញុំត្រូវវិលទៅកាន់ស្រុកកំណើតវិញខ្ញុំបានឡើងអង្គុយលើកៅអីរថយន្តសាំយ៉ុងពណ៌លឿងទុំមួយគ្រឿងរថយន្តបានធ្វើដំណើរសន្សឹមឆ្លងកាត់ស្ពានគីសូណាឆ្ពោះទៅកាន់ខេត្តត្បូងឃ្មុំខ្ញុំងាកទៅមើលកង់កញ្ចាស់ពណ៌សរបស់ខ្ញុំដែលតែកង់ឡានបានដាក់ឲ្យដេកលើចង្អើរខាងក្រោយគូតឡានពេលនោះពន្លឺថ្ងៃបានចាំងចំដៃកង់ជះមកលើភ្នែករបស់ខ្ញុំមើលទៅហាក់ដូចជាពន្លឺពេជ្ររថយន្តធ្វើដំណើរបានចម្ងាយប្រមាណ17គីឡូម៉ែត្រក៏បត់ឆ្វេងកាត់តាមចំការកៅស៊ូភ្លាមនោះខ្ញុំបានចោលភ្នែកតាមកញ្ចក់បង្អួចឡានមើលទៅដើមកៅស៊ូហាក់បីដូចជាកងទ័ពកំពុងឈរជាជួរអមសងខាងផ្លូវប្រមាណជាកន្លះម៉ោងក្រោយមកឡានបានឈប់នៅក្នុងមុខផ្ទះរបស់ខ្ញុំចុះពីលើឡានហើយបណ្ដាកង់យឺតទៅកាន់ផ្ទះដ៏កំសត់ដែលមានដំបូលប្រក់ស្បូវនិងជញ្ជាំងបាំងស្លឹកត្នោតពេលទៅដល់មិនឃើញឪពុកម្ដាយរបស់ខ្ញុំឡើយតើពួកគាត់ទៅណាអស់ហើយប្រហែលជាពួកគាត់ទៅចំការទេដឹងមិនទាន់ដោះកាតាបចេញពីស្មាផងខ្ញុំជិះកង់យ៉ាងលឿនទៅរកពួកគាត់ដើម្បីប្រាប់ពីការវិលត្រឡប់និងភាពជោគជ័យរបស់ខ្ញុំពេលទៅដល់ខ្ញុំបានឈប់កង់នៅក្រោមដើមកង្កោកមួយដើមក្លិនក្រអូបផ្សាយនៃផ្កាកង្កោកបានហោះមកប៉ះចំនេសាទរបស់ខ្ញុំព្រមទាំងបាច់សាយផ្កាក្រហមឆ្អៅមកលើរូបខ្ញុំហាក់បីដូចជាទេវតាកំពុងឲ្យពរជ័យខ្ញុំបានស្រែកហៅឪពុកម្ដាយរបស់ខ្ញុំតែគ្មានសំឡេងអ្វីឡើយមានតែសំឡេងសត្វស្រែកជែកចាចហាក់បីដូចជាកំពុងស៊ូសក់ទុកខ្ញុំទៅវិញរំពេចនោះមានស្ត្រីចំណាស់ម្នាក់បានដើរមកហើយប្រាប់ថាដីចំការនេះមិនមែនជាកម្មសិទ្ធិរបស់គ្រួសារខ្ញុំទៀតទេផ្ទះនិងដីរបស់ខ្ញុំក៏ត្រូវគេរឹបអូសយកដែរព្រោះតែឪពុកម្ដាយរបស់ខ្ញុំជំពាក់លុយគេការជំពាក់លុយនេះគឺដោយសារតែការទំនុកបម្រុងលើការសិក្សានិងការព្យាបាលជំងឺរបស់ជីតាខ្ញុំពេលនេះគ្រួសាររបស់ខ្ញុំបានចំណាក់ស្រុកទៅធ្វើការប្រទេសថៃអស់ហើយពួកគាត់ទៅរកប្រាក់ដើម្បីដោះបំណុលគេដើម្បីលក់ដីមកវិញអ្វីទាំងអស់ក៏ព្រោះតែខ្ញុំដោយសារតែខ្ញុំទើបគ្រួសារមួយនេះធ្លាក់ចូលទៅក្នុងបំណុលមច្ចរាជបែបនេះបិសាចបំណុលបានត្របាក់លេបការជួបជុំរបស់ខ្ញុំបាត់ទៅហើយអោទឹកភ្នែកអើយហេតុអ្វីអ្នកហូរស្រក់មកលើពេលនេះអ្នកហូរស្រក់មកលើសញ្ញាបត្រដែលខ្ញុំកំពុងកាន់ទៅវិញសញ្ញាបត្រមួយនេះកើតចេញពីញើសឈាមរាប់លានដំណក់របស់ឪពុកម្ដាយរបស់ខ្ញុំតែពេលនេះពួកគាត់មិនបានឃើញសញ្ញាបត្រមួយសន្លឹកនេះទេឥឡូវសញ្ញាបត្របញ្ជាក់ពីភាពជោគជ័យរបស់ខ្ញុំបានคล้ายទៅជាសញ្ញាបត្របញ្ជាក់ពីការប្រត់ប្រាស់របស់ខ្ញុំទៅវិញខ្ញុំខ្លាចហើយខ្ញុំស្គាល់ហើយនេះហើយបំណុលនេះហើយភាពក្រីក្រ